ទស្សនិកជនជាទីគោរពបន្ទាប់ពីបច្ចេកវិទ្យានៅក្នុងប្រទេសកម្ពុជាមានភាពរីកចម្រើនសម្តេចតេជោហ៊ុនសែនបានលើកឡើងថាបច្ចុប្បន្នកម្ពុជាកំពុងប្រើប្រាស់បច្ចេកវិទ្យាដើម្បីលុបបំបាត់អំពើពុករលួយសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានលើកឡើងថាបច្ចុប្បន្ននេះកម្ពុជាបានប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាដើម្បីលុបបំបាត់អំពើពុករលួយទាំងការបើកប្រាក់បៀវត្សរ៍មន្ត្រីរាជការនិងការកាត់បន្ថយការជួបគ្នារវាងអ្នកផ្តល់សេវានិងអ្នកទទួលសេវាថែមទៀតផងជៀសវាងការតថ្លៃគ្នារឿងតម្លៃក្នុងឱកាសអញ្ជើញជាអធិបតីប្រកាសសញ្ញាបត្រនិងវិញ្ញាបនបត្រជូនសិស្សមន្ត្រីនិងកម្មសិក្សាការីនៃសាលាភូមិន្ទរដ្ឋបាលនៅព្រឹកថ្ងៃទី5ខែមិថុនាឆ្នាំ2018នេះសម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាហើយលើនេះយើងប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាដើម្បីប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយឧទាហរណ៍ពន្ធដារបច្ចុប្បន្ននេះពន្ធដារបច្ចុប្បន្នយើងមិនឲ្យអ្នកជាប់ពន្ធជាមួយនឹងអ្នកមន្ត្រីពន្ធដារជួបមុខគ្នាទេមិនចាំបាច់មានការជួបមុខគ្នាទេព្រោះជួបមុខគ្នាវាអាចមានការតថ្លៃឧទាហរណ៍ត្រូវបង់100ប៉ុន្តែគេឲ្យបង់តែ70បានហើយសល់30គេចែកគ្នាប្រកដាមនេះប៉ុន្តែឥឡូវអត់ទេគឺនៅពេលដែលមានការបង់ពន្ធណាមួយមានការបង់ពន្ធណាមួយត្រូវបង់តាមធនាគារទៅមិនមានការចាំបាច់ដើម្បីជួបនៅទីនេះទេហើយយើងមានប្រព័ន្ធទិន្នន័យសូម្បីតែក្នុងទូរស័ព្ទរបស់ខ្ញុំទោះបីខ្ញុំទៅដល់ជើងមេឃខ្ញុំអាចដឹងបានថានៅម៉ោងប៉ុណ្ណេះចំនួនបានកើនឡើងប៉ុណ្ណេះក្នុងថ្ងៃនេះហើយក្នុងខែនេះបានប៉ុណ្ណេះនិងក្នុងឆ្នាំនេះបានប៉ុណ្ណេះដូច្នេះយើងប្រើប្រាស់ប្រព័ន្ធអស់ទាំងនេះដើម្បីជំរុញកំណែទម្រង់ហិរញ្ញវត្ថុសាធារណៈតាក់ទងនឹងការប្រមូលចំនួនពន្ធរបស់យើងដែលត្រូវគ្រប់គ្រងឲ្យបានទៅលើបញ្ហាអញ្ចឹងទេបច្ចេកវិទ្យាព័ត៌មានក៏បានជួយយើងឲ្យមានការជំរុញកំណែទម្រង់ហើយយើងក៏ត្រូវដើរឲ្យតាន់ជាមួយនឹងសភាពការនោះអញ្ចឹងបានជាឥឡូវនេះគឺលក្ខខណ្ឌត្រូវតែមានដែរបើមិនចេះអាបច្ចេកវិទ្យាព័ត៌មាននេះមិនត្រូវទទួលការតែងតាំងទេកុំឲ្យវាខ្ជិលកុំឲ្យខ្ជិលហើយបំផុតឲ្យមន្ត្រីរបស់យើងចេះប្រើតែអាប្រព័ន្ធគេហៅថា smartphone នឹងឲ្យចេះតែប៉ុណ្្នឹងទៅចេះប៉ុណ្ណឹងធ្វើការជាមួយគេបានហើយនៅក្នុងនោះណាធ្វើការជាមួយគេបានទាញអានេះទាញរូបព្រោះឥឡូវគាត់អាប្រព័ន្ធ smartphone វាចាំខ្លាំងជាងអាដែលណែកុំព្យូទ័រលើតុកព្រោះអានេះវាទៅណាព្រោះអាកុំព្យូទ័រលើតុកអានោះពិបាកឬក៏អីអា laptop អីគេនោះអាហ្នឹងគឺវាពិបាកអាក្នុងកប៉ៅនេះវាស្រួលសូម្បីតែនៅអង្គុយប្រជុំថាគេអានសន្ទរកថានៅនោះយើងបើកមើលព័ត៌មានក្នុងស្រុករបស់យើងមិនមានអីណាវាអត់មានអីខុសទេណាទោះបីខ្ញុំទៅកដាលនៅអង្គការសហវិជាតិក៏អាចមើលព័ត៌មានពីក្នុងប្រទេសហើយវាយឆ្លងឆ្លើយពីសភាពការនៅឆ្លងឆ្លើយនៅពេលដែលមានការសុំយោបល់ណាមួយកើតឡើងសម្តេចប្រមុខនៃរាជរដ្ឋាភិបាលបានថ្លែងថាការប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាព័ត៌មាននេះជាពិសេសការបើកប្រាក់បៀវត្សរ៍តាមប្រព័ន្ធធនាគារបានកាត់មន្ត្រីខ្មោចនិងទាហានខ្មោចជាច្រើនហើយបានលុបបំបាត់មន្ត្រីខ្មោចនិងកម្លាំងប្រដាប់អាវុធខ្មោចគឺចំណេញបានថាវិការជាតិជាច្រើនណាស់បើតាមប្រសាសន៍សម្តេចតេជោហ៊ុនសែនក្រៅពីការបើកប្រាក់បៀវត្សរ៍តាមធនាគារនេះហើយនោះបច្ចុប្បន្នការបង់ពន្ធផ្សេងៗក៏ត្រូវបង់តាមប្រព័ន្ធធនាគារផងដែរព្រោះអាចកាត់បន្ថយការជួបគ្នារវាងអ្នកផ្តល់សេវានិងអ្នកទទួលសេវាដើម្បីកុំឲ្យមានការ
ការតថ្លៃគ្នារឿងតម្លៃជាដើមសម្តេចតេជោហ៊ុនសែនបានគូបញ្ជាក់ថាបន្ទាប់ពីប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាជាការគ្រប់គ្រងទិន្នន័យទាំងអស់ក៏ត្រូវបញ្ចូលក្នុងប្រព័ន្ធទូរស័ព្ទដៃផងដែរជាក់ស្ដែងក្នុងទូរស័ព្ទដៃរបស់សម្តេចទោះបីសម្តេចទៅដល់ទីណាក៏សម្តេចអាចតាមដានបានគ្រប់ពេលវេលានៅចំណោទថាវិការជាតិហើយនេះហើយមន្ត្រីថ្មីៗត្រូវទាមទារឲ្យចេះប្រើប្រាស់ smartphone ដើម្បីបម្រើការងារកាន់តែងាយស្រួលសូមជម្រាបថាសម្រាប់ការប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាដើម្បីកាត់បន្ថយអំពើពុករលួយនោះបើយើងងាកទៅក្រសួងសាធារណការនិងដឹកជញ្ជូនក៏បានប្រើប្រាស់នៅបច្ចេកវិទ្យានេះផងដែរពលការចុះបញ្ជីយានយន្តតាមប្រព័ន្ធស្វ័យប្រវត្តិកម្មជាដើមតែស្រាប់មន្ត្រីសុនចន្ទថលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនក៏ធ្លាប់បានបញ្ជាក់ថាបន្ទាប់ពីការដាក់ឲ្យដំណើរការនៅប្រព័ន្ធស្វ័យប្រវត្តិកម្មនេះការចុះបញ្ជីយានយន្តក៏បានកាត់បន្ថយការចំណាយក្រៅផ្លូវការរបស់ប្រជាពលរដ្ឋនៅពេលទៅចុះបញ្ជីមួយវិញទៀតក៏បញ្ឈប់នៅសកម្មភាពបពុនិយមក្នុងការជ្រើសរើសស្លាកលេខរថយន្តជាដើមឧបត្ថម្ភធំដោយ website កំសាន្ត188asia.com Se Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ